គារវៈ7ប្រការពន្ធគារវតាខ្ញុំសូមគោរពដល់ព្រះពុទ្ធធម្មគារវតាខ្ញុំសូមគោរពដល់ព្រះធម៌សង្ឃគារវតាខ្ញុំសូមគោរពដល់ព្រះសង្ឃគារវតាខ្ញុំសូមគោរពដល់សិក្ខាសមាធិគារវតាខ្ញុំសូមគោរពដល់សមាធិអបមាទគារវតាខ្ញុំសូមគោរពដល់សេចក្តីមិនប្រមាណខ្ញុំសូមគោរពដល់ការទទួល